អញ្ចឹងមិនបងអង្គយូរទេខ្ញុំជាទម្លាប់របស់ខ្ញុំគឺមិញហ្នឹងខ្ញុំចេញពីលាងដៃហើយជាទម្លាប់គឺខ្ញុំប្រើ Hypo Clean នេះជាប់ខ្លួនជានិច្ចណាបងប្អូនមិនថាចេញពីបន្ទប់ទឹកមិនថាមុនញ៉ាំអាហារមុនចាប់កាន់អាហារគឺខ្ញុំប្រើ Hypo Clean នេះជាប់ជានិច្ចអញ្ចឹងឥឡូវខ្ញុំបាញ់សម្អាតដៃខ្ញុំសិនបាទលាងជាមួយនឹងសាប៊ូគឺមិនទាន់ប្រកាស100%ទេប៉ុន្តែបើបានប្រើប្រាស់ជាមួយនឹង Hypo Clean នេះមួយទៀតគឺខ្ញុំមានទំនុកចិត្តសុវត្ថិភាព100%ហ្មងណាបាទដោយសារខ្ញុំចូលចិត្តញ៉ាំម្ហូបខ្មែរបងប្អូនអញ្ចឹងម្ហូបខ្មែរមានបន្លែស្រស់មានម្ហូបមួយចំនួនគឺតតែប្រើដៃយកដៃចាប់ញ៉ាំមិនឆ្ងាញ់បាទអញ្ចឹងជាទម្លាប់របស់ខ្ញុំបាទ Hypo Clean. អត្ថប្រយោជន៍និងគុណតម្លៃបំបត្តិបញ្ហាដូចជារមាស់រោគកន្ទួលស្រែងស្បែកស្ងួតមុនលើផ្ទៃមុខមុនខ្នងនិងបញ្ហាសើស្បែកទូទៅ Hypo Clean, the power of life. ធម្មពលនៃសុខភាពរបស់លោកអ្នកគឺមាននៅទីនេះសម្រាប់ជួយដល់លោកអ្នកជានិច្ច។